ចាជំរាបសួរបងប្អូនទាំងអស់គ្នានេះគឺជារូបភាពដែលធ្លាក់ស្នូរួចហើយចាគឺជាថ្ងៃបន្ទាប់ថ្ងៃទី2ចាគឺរូបភាពនេះគឺខ្ញុំថតនៅម៉ោង5ល្ងាចចានិយាយទៅវាចិត្តយប់ហើយអញ្ចឹងអទេសភាពមើលទៅវារៀងមិនជាច្បាស់ណាស់ណាទេចាស្នូលចាប់ដើមលាយតិចតិចដងហើយ